របៀប ចាប់ ដើម អាជីវកម្ម ដំបូង សូម កុំ ឲ្យ បង ប្អូន ភ័យ ពេក សូម កុំ ឲ្យ បង ប្អូន គិត បែប បត់ ពេក សូម កុំ ឲ្យ បង ប្អូន គិត ថា តើ តើ ចេះ សរសេរ ផែន ការ អាជីវកម្ម អូ តើ ចេះ ភាសា អង់គ្លេស អូ តើ តែ មក ពី មហា វិទ្យាល័យ អូ តើ តែ តើ រៀន នៅ ជើង មេឃ សិន សូម ឲ្យ បង ប្អូន គិត សាមញ្ញ សាមញ្ញ គិត សាមញ្ញ សាមញ្ញ កុំ យល់ ច្រឡំ ក្នុង ការ ធ្វើ ចំនួន គិត សាមញ្ញ សាមញ្ញ បើ ការ ចាប់ ដើម ធ្វើ អាជីវកម្ម ដំបូង វា ពិបាក ដូច បង ប្អូន គិត មែន នោះ ម្លោះ សំ ចាស់ ចាស់ ពេល ដើម អត់ ចេះ រក ស៊ី ទេ ផ្ទុយ ទៅ វិញ យើង បាន ឃើញ ចាស់ ចាស់ ពេល ដើម មិន ចាស់ ប្រមាណ ទេ ទើប តែ អាយុ 50 ជាង ខ្លាច ជា អុកញ៉ា មាន អាច ចំនួន ធំ ធំ ហ្នឹង សួរថា គាត់ ចាប់ ដើម ធ្វើ ចំនួន របស់ គាត់ ដំបូង ហ្នឹង គាត់ ចេះ សរសេរ ផែន ការ អាជីវកម្ម យ៉ាង complete complete ដែល យើង មើល ទៅ ថា ជា អ្នក ចេះ ដឹង ទេ អត់ ទេ រឿង សរសេរ ផែន ការ អាជីវកម្ម យ៉ាង complete complete បែប ស្តង់ដា នេះ វា គឺ ជា រឿង ដែល គេ រស់ស៊ី មាន ហើយ បាទ គេ ធ្វើ តាម ក្រោយ តា គេ រស់ស៊ី ហេប អាន គេ ធ្វើ តាម ក្រោយ តា ណា ពី ដើម មក គេ រស់ស៊ី តាម របៀប យ៉ា និយាយ ឲ្យ ស្រួល ស្ដាប់ គឺ ទិញ ផលិតផល យក មក លក់ បង្កើត ផលិតផល យក មក លក់ បង្កើត សេវាកម្ម យក លក់ តែ ប៉ុណ្ណឹង តា ពី ដើម គ្រាន់ តែ ឥឡូវ នេះ យើង គ្រាន់ តែ អ្វី ដែល យើង ត្រូវ ដឹង គឺ ចំណេះ ដឹង អាជីវកម្ម ចំណេះ ដឹង អាជីវកម្ម ហើយ ធ្វើ ងាយ ងាយ ទេ យើង រៀន ឲ្យ មាន ចំណេះ ដឹង អាជីវកម្ម ហើយ យើង ដើរ មក កម្ពុជា ហ្នឹង ដើរ ជុំ វិញ ខេត្ត ជុំ វិញ ប្រទេស ដើរ ប៉ុន្តែ ដើរ ហ្នឹង គឺ ឲ្យ យើង មាន គោល បំណង ថា ចង់ ធ្វើ អាជីវកម្ម ហើយ មាន ចំណេះ ដឹង អាជីវកម្ម ហើយ ចាប់ ដើរ ដើរ សិក្សា ពី មនុស្ស ទី កន្លែង តំបន់ ភូមិសាស្ត្រ បើ អត់ មាន ចំណេះ ដឹង អាជីវកម្ម ទេ ដើរ ដូច ដើរ ដូច ដើរ ដូច ដើរ អត់ ប្រយោជន៍ ដូច ដើរ អត់ ប្រយោជន៍ ចឹង មាន បំណង ធ្វើ អាជីវកម្ម 1 មាន ហើយ ខំ រៀន មាន ចំណេះ ដឹង ចំណាយ ពេល វេលា ដើរ មក ជុំ ខេត្ត មក ជុំ ទី ក្រុង ដើរ ហើយ សភើ មក ក្បាល នឹក ឃើញ អី សរសេរ មក ប៉ុន្តែ ឲ្យ មាន បំណង តែ 1 បាន ណា ណា ឧទាហរណ៍ ថា ចង់ បើក សន្តាគារ ចុះ ហេ ចង់ បើក អាហារដ្ឋាន ណា ស្រួល អញ្ចឹង ឃើញ អី សរសេរ ហ្នឹង មក ឃើញ អី សរសេរ ហ្នឹង មក ដល់ យើង មាន ចំណេះ ដឹង យើង ចេះ បែង ចែក នៅ ទម្រង របស់ វា យក ចំណេះ ដឹង ទៅ យើង ដឹង ថា អូ អា ការ លាង កែវ គេ វា ស្ថិត នៅ ក្នុង ទម្រង ណា ប្លុក ណា ណ៎ ការ ទទួល ភ្ញៀវ វា ស្ថិត នៅ កន្លែង ណា ការ ចត ឡាន ចត អី ហ្នឹង វា ស្ថិត នៅ កន្លែង ណា នៃ ទម្រង អាជីវកម្ម ហ្នឹង ការ គិត លុយ វា យ៉ាង ម៉េច ស្ថិត នៅ ក្នុង ទម្រង ណា យើង ដឹង ថា យើង ដឹង អ្វី ដែល យើង មើល ឃើញ ហ្នឹង យើង ដឹង ថា អា នេះ វា នៅ កន្លែង ណា នេះ វា នៅ កន្លែង ណា យើង កត់ អា ហ្នឹង ដាក់ ចូល ប្លុក នេះ ដាក់ ចូល ប្លុក នេះ ដាក់ ចូល ប្លុក នេះ ដល់ ត្រឹម ត្រូវ ទៅ បង្កើត បាន ជា ទម្រង អាជីវកម្ម ហើយ ហើយ យក មក ធ្វើ មក ហើយ បើ បង ប្អូន ថា អូ តើ តើ ចេះ សរសេរ ផែន ការ ថវិកា តើ ចេះ សរសេរ ផែន ការ លុយ អា ហ្នឹង ដេក ចាំ ហ៎ គ្មាន បង្កើត ចំនួន បាន ទេ ណែ ចំនួន ពេល ដើម គេ រក ស៊ី ហើយ គេ រក ស៊ី ហើយ បាន គេ មក ធ្វើ ផែន ការ អាជីវកម្ម ដោយ មាន ផែន ការ ហិរញ្ញ វត្ថុ របស់ គេ ណា គ្រាន់ តែ ឲ្យ យើង ចេះ ប្រមាណ ថា អាជីវកម្ម មួយ ហ្នឹង វា អស់ លុយ ប្រហែល ប្រមាណ អា នេះ ខ្ញុំ និយាយ អ្វី ដែល យើង អាច ធ្វើ បាន ពិត ប្រាកដ ខ្ញុំ អត់ និយាយ អ្វី ដែល ហួស ពាក្យ និយាយ អ្វី ដែល ថា តោះ មក ពី អាមេរិក បាន អាច ធ្វើ ចំនួន បាន អត់ និយាយ អញ្ចឹង ទេ ណា អ្នក ខ្លះ មក ពី ស្រុក ស្រែ ជនបទ មក ពី ព្រៃ ភ្នំ ធ្វើ ចំនួន បាន មក សម្បើម របស់ គាត់ អញ្ចឹង ក្នុង ការ ចាប់ ដើម ធ្វើ អាជីវកម្ម ដំបូង នេះ វា ទាម ទារ ឲ្យ យើង មាន ចំណេះ ដឹង អ្នក ដែល គាត់ ចាប់ ដើម ធ្វើ អាជីវកម្ម ដំបូង ពិត ណាស់ អ្នក ជោគជ័យ គឺ គាត់ មាន ចំណេះ ដឹង គាត់ មិនមែន អត់ មាន ចំណេះ ដឹង ទេ គាត់ មាន ចំណេះ ដឹង ថា គាត់ ចាប់ ចំនួន នឹង ត្រឹម ត្រូវ ដល់ ចាប់ ចំនួន ត្រឹម ត្រូវ ទៅ លក់ ទៅ ធូ ធូ បាន លុយ ទៅ
ចឹងការធ្វើចំនួនគឺទាមទារឲ្យយើងត្រូវតែរៀនប៉ុន្តែការរៀនមិនប្រកាសថាចាំបាច់ថាតតែចូលមហាវិទ្យាល័យបានហៅថារៀនទេបងប្អូនចង់នៅបងប្អូននៅកន្លែងណាណាបងប្អូនចង់ធ្វើអីចឹងសរសេរឲ្យចេញមកឲ្យចេញមកសភៅសរសេរឲ្យចេញមកសភៅផលអាជីវកម្មរបស់យើងហើយយកមកគួយគិតគួយវិភាគទៀតអោឈ្មោះគេដាក់ម៉េចគោលបំណងម៉េចចាក់ខោវិស័យយើងម៉េចណាវត្ថុធាតុដើមរណាធនធានមនុស្សរម៉េចឲ្យប្រាក់ខែគេម៉េចមានយុទ្ធសាស្ត្រយ៉ាងម៉េចឲ្យគេដេកម៉េចឲ្យគេពួនម៉េចឲ្យប្រាក់ខែម៉េចធានាសុវត្ថិភាពរបស់គេម៉េចពេលគេឈឺធ្វើម៉េចណាលក្ខនឹងលក្ខលក្ខនឹងលក្ខបងសុកណាលោកគ្រូនិយាយសុភាពបន្តិចទៅកុំនិយាយកាចពេកបេះដូងខ្ញុំខ្សោយមិនកាចទេបងប៉ុណ្ណឹងមិនកាចទេបើមិននិយាយអញ្ចឹងនិយាយអញ្ចឹងដើម្បីបងប្អូនយើងគាត់ស្ដាប់ទៅច្បាស់សំឡេងហ្នឹងចូលទៅដល់ត្រចៀករបស់គាត់ជាប់នៅក្នុងអនុសម្បញ្ញៈរបស់គាត់ណាបងមិនកាចទេប៉ុន្តែឮប្តីប្រាប់ថាបានប្រពន្ធមួយដូចខ្លាបាទនៅពេលដែលយើងចាប់ដើមគិតអំពីគម្រោងអាជីវកម្មរបស់យើងគឺការដែលយើងបារគំនិតចេញមកដាក់នៅក្នុងសៀវភៅរបស់យើងឲ្យកើតទៅជាទម្រង់អាជីវកម្មហើយចាប់វាផ្គូបចូលគ្នាហើយយើងចាប់ដើមធ្វើវាតាមជំហានប្រសិនបើអាជីវកម្មនោះវាត្រូវការលុយឲ្យយើងដឹងច្បាស់ថាវាប្រហែលជាប្រមាណរឿងនេះយើងអាចប្រមាណបានទេដោយសារអីពេលដែលយើងរៀនទៅយើងប្រកាសជាចេះអំពីយុទ្ធសាស្ត្រទីផ្សារចំណេះដឹងទីផ្សារនិងការលក់ដល់ចេះទៅរបៀបធ្វើចំនួនគឺយើងធ្វើតម្រូវទៅតាមទីផ្សារគោលដៅដល់យើងធ្វើតម្រូវទៅតាមទីផ្សារគោលដៅយើងដឹងថាវាអស់លុយប៉ុន្មានដូចថាបើយើងបើកអាហារដ្ឋានសម្រាប់អ្នកមានអស់លុយប៉ុន្មានអ្នកក្រអស់លុយប៉ុន្មានអ្នកមធ្យមអស់លុយប៉ុន្មានអញ្ចឹងណាអញ្ចឹងធ្វើឲ្យយើងចេះព្យាករណ៍ចេះប្រមាណដល់ចេះប្រមាណយើងងាកមកមើលវិធីប្រមូលទុនវិញថាបើយើងអត់មានលុយអញ្ចឹងវិធីប្រមូលទុនមាន1 2 3 4 5ប្រើមួយអត់បានប្រើពីអត់បានដល់3អត់បានដល់4អត់បានដល់5ឲ្យតែយើងមានទម្រង់អាជីវកម្មហើយរឿងវិធីប្រមូលទុនមកធ្វើអាជីវកម្មអត់បញ្ហាដូច្នេះរឿងមួយនេះបងប្អូនក៏មិនត្រូវភ័យថាអត់មានលុយហងអត់មានលុយផងភាគច្រើនយើងនិយាយអញ្ចឹងនៅពេលដែលយើងចាប់ដើមធ្វើអាជីវកម្មភ្លាមយើងនិយាយថាចាំមានលុយចាំធ្វើអាជីវកម្មឬក៏នៅពេលដែលយើងត្អូញត្អែថាខ្ញុំក្រមកពីអត់មានលុយរកស៊ីមែនទេបើមានលុយរកស៊ីអត់មានចំណេះដឹងយកទៅបើមិនខ្ទេចលុយក្រមិនមែនអត់មានលុយរកស៊ីទេតែដោយសារអត់មានចំណេះដឹងរកស៊ីបើមានចំណេះដឹងចេះរកស៊ីហើយបើយើងនៅតែនិយាយថាអត់មានលុយរកស៊ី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 ពាក្យសម្ដីនឹងវាសម្រាប់គំនិតយើងអត់ឲ្យកម្រើកអត់ឲ្យគិតទេហើយបើវាសម្រាប់គំនិតរបស់យើងអត់ឲ្យកម្រើកអត់ឲ្យគិតយើងគិតអីចេញយើងក៏ទម្លាក់គោលបំណងរបស់យើងចោលវិញហើយដល់ពេលដែលយើងទម្លាក់គោលបំណងរបស់យើងចោលគឺយើងនៅតែធ្វើសកម្មភាពដដែលបើថាធ្វើការងារឲ្យគេធ្វើការងារឲ្យគេដដែលបើថាអត់លុយនៅតែដេកអត់លុយនៅតែត្អូញត្អែឥឡូវបងប្អូនអត់លុយក៏ដោយហើយជាពិសេសបងប្អូនដែលអត់លុយនឹងហើយត្រូវរកស៊ីនោះបើសិនជាបងប្អូនមានលុយហើយមិនបាច់រកស៊ីទេទៅដេកស៊ីល្អជាងទៅដើរស៊ីល្អជាងដើរលេងសប្បាយល្អជាងដោយសារតែយើងអត់មានលុយទើបយើងរកស៊ីណាអត់កុំឲ្យគិតពីរឿងលុយគិតពីរឿងគំនិតរកស៊ីវិញតើយើងចង់រកស៊ីអីមួយទៀតយើងធ្វើអញ្ចេះក៏បានយើងឧបមាថាបើយើងមានលុយគ្រប់ប្រមមរស់ស៊ីហើយ
ការពិតយើងអត់មានលុយទេប៉ុន្តែយើងឧបមាថាបើយើងមានលុយហើយយើងទៅចាប់ដើមមិនពេលនោះយើងនឹងបើកគំនិតយើងខ្លួនឯងណារៀនសូត្រសិនរៀនសូត្រសិនតើដើម្បីមានចំណេះដឹងទៅបើកអាជីវកម្មហើយបើកទូចសិនបាទខ្ញុំឆ្លើយប៉ុណ្្នឹងចុះណា